ខ្ញុំនឹងខិតខំប្រឹងប្រែងស្វែងរកនៅចំណេះដឹងផ្សេងៗទៅចែករំលែកទៅកាន់អ្នកទាំងអស់គ្នាហើយនឹងខ្ញុំក៏សូមអភ័យទោសរាល់កំហុសដែលបានកើតឡើងនៅក្នុងវីដេអូដែលអចេតនាផងដែរចា៎សូមអរគុណ